ประธานาธิบดีที่31 Herbert Hoover ឆ្នាំកាន់មុខតំណែង1929ដល់ឆ្នាំ1933 Herbert Hoover ជាអ្នកជំនួញមានប្រារព្ធលាននិងជាមន្ត្រីម្នាក់ដែលមានជោគជ័យក្នុងវិស័យសាធារណៈមុនពេលក្លាយមកជាប្រធានាធិបតីលោក Hoover ចូលចិត្តនេសាទឡើងភ្នំអានជីវប្រវត្តិអ្នកដឹកនាំនិងរឿងស៊ើបអង្កេតនានាលោកកើតនៅ Westbrand រដ្ឋ Iowa នាថ្ងៃទី10ខែសីហាឆ្នាំ1874កំព្រាឪពុកម្ដាយតាំងពីអាយុ9ឆ្នាំហើយបានទៅស្នាក់នៅជាមួយឪពុកមីឈ្មោះ Alad Hoover អស់រយៈពេលប្រហែល2ឆ្នាំនៅឆ្នាំ1885 Hoover បានទៅរស់នៅជាមួយពូម្នាក់ទៀតឈ្មោះ Henryជាចាងវាងសាលា Newburg ហើយគេក៏បានរៀននៅទីនោះតែម្ដងទៅអាយុ17ឆ្នាំ Hoover បានចុះឈ្មោះចូលរៀននៅឆ្នាំទី1ក្នុងសាកលវិទ្យាល័យ Stanford ដែលទើបនឹងបង្កើតថ្មីនៅស្រុក Palo Alto រដ្ឋ California និងក្រោយពេលបញ្ចប់ការសិក្សាក្នុងឆ្នាំ1895លោកបានចូលធ្វើការមួយរយៈខ្លីជាមួយកម្មករអណ្ដូងរ៉ែនៅរដ្ឋកាលីហ្វ័រញ៉ាឆ្នាំ1898លោកក្លាយជាវិស្វករនាំមុខគេប្រចាំការិយាល័យ China Imperial នៅរដ្ឋ Menis 1899 10កុម្ភៈរៀបការជាមួយនាង Lou Henry 1908 បង្កើតក្រុមហ៊ុនវិស្វកម្មផ្ទាល់ខ្លួន1914ដឹកនាំគណៈកម្មាធិការជំនួយប្រចាំប្រទេសបែលហ្សិក1917ទទួលការតែងតាំងជាប្រធានាធិបតី1917ទទួលការតែងតាំងជាប្រធានអ្នកចែកចាយស្បៀងអាហារសហរដ្ឋអាមេរិក1921ទទួលការតែងតាំងជារដ្ឋមន្ត្រីពាណិជ្ជកម្ម1928ជាប់ឆ្នោតជាប្រធានាធិបតីសហរដ្ឋអាមេរិក1932បរាជ័យមិនបានជាប់ឆ្នោតជាប្រធានាធិបតីថ្មី1944អ្នកស្រី Lou Henry Hoover ទទួលមរណភាព1947តែងតាំងជាប្រធានគណៈកម្មាធិការ Hoover1954បង្កើតមូលនិធិ Herbert Hoover 1964ទទួលមរណភាពនៅក្រុង New York City ខាងក្រោមគឺជាបណ្ដុំទស្សនៈមួយចំនួនរបស់ Herbert Hoover 1. បេះដូងនៃសេរីភាពរបស់សហរដ្ឋអាមេរិកគឺការគ្រប់គ្រងឲ្យប្រជាជនមានសិទ្ធិក្នុងការធ្វើអ្វីៗបានគ្រប់យ៉ាងហើយដែលមិនបំពៀបំពៀនលើសិទ្ធិអ្នកដទៃ2ខ្ញុំមានកិត្តិយសដ៏ខ្ពង់ខ្ពស់គឺជាកិត្តិយសដែលមនុស្សគ្រប់គ្នាតែងពងប្រាថ្នាពុំមានទីកន្លែងណានៅលើភពផែនដីក្រៅពីសហរដ្ឋអាមេរិកដែលបានផ្ដល់ឱកាសដល់ប្រជាជនគ្រប់គ្នាឲ្យមានលទ្ធភាពដើម្បីសាងកិត្តិនាមរបស់ខ្លួនយ៉ាងពេញទំហឹងនោះឡើយ3ពេលដែលអស់មុខការហើយតើប្រធានាធិបតីប្រុងទៅរកស៊ីអ្វីតោះលោកស្រីយើងគួរតែទៅលេងកីឡាហើយអានសៀវភៅក្នុងបណ្ណាល័យវិញល្អជាង4មុខរបរនយោបាយវាគ្មានស្អីល្អជាជាងការសម្ដែងល្ខោនសត្វដែលមានសិទ្ធិតែទូអន់អន់សម្រាប់បន្លំផ្នែកទស្សនិកជនប៉ុណ្ណោះឡើយ5ខ្ញុំលែងព្រួយបារម្ភចំពោះអនាគតរបស់យើងហើយព្រោះអនាគតនឹងភ្លឺត្រចះត្រចង់ប្រសិនបើយើងមានក្តីសង្ឃឹម6បណ្ដាញខ្សែជីវិតរបស់ពលរដ្ឋអាមេរិកបានចាក់ស្រេះយ៉ាងណែនរាប់រយពាន់សង្គមអាមេរិកទៅហើយ7សេរីភាពមិនអាចកើតមាន
ឬមិនអាចការពារបានទេដរាបណាខ្វះការព្យាយាម8ក្តីរំពឹងរបស់អាមេរិកនិងពិភពលោកគឺការកសាងសេរីភាពដោយមានការទទួលខុសត្រូវនិងជួយជ្រោមជ្រែងគ្នាមិនបោះបង់គ្នាចោលឡើយ9មានរឿងសំខាន់ដែលត្រូវនិយាយគ្នានៅត្រង់ត្រង់ចំពោះមុខចំនួនត្រូវនៅក្រៅរង្វង់រដ្ឋាភិបាលហើយរដ្ឋាភិបាលក៏ត្រូវនៅក្រៅរឿងចំនួនដែរ10ក្នុងករណីខ្លះស្មារតីប្រឆាំងរដ្ឋាភិបាលគឺជារបស់មានតម្លៃបំផុតខ្ញុំចង់ឲ្យស្មារតីបែបនេះរុករៀនមានជីវិតជារៀងរហូត11ប្រជាជនម្នាក់ម្នាក់មានសញ្ញាឆ្នោតនៅក្នុងដៃមានសិទ្ធិអំណាចយ៉ាងពេញលេញក្នុងការជ្រើសរើសនរណាម្នាក់បាយយើងប្រើសិទ្ធិអំណាចនេះបានត្រឹមត្រូវប្រទេសអាមេរិកនឹងមានក្តីរីកចម្រើនរុងរឿងទាំងខាងសិលធម៌និងស្មារតីរហូតដល់កម្រិតជីវភាពរស់នៅប្រចាំថ្ងៃទៀតផងតែបើយើងឲ្យអំណាចនេះធ្លាក់ក្នុងផ្លូវអកុសលដើម្បីប្រយោជន៍ផ្ទាល់ខ្លួនឬការគំរាមកំហែងនោះប្រទេសអាមេរិកនឹងនាំប្រជាជនទាំងនគរទម្លាក់នៅក្នុងជ្រោះមរណៈជាមិនខាន។